លោកនាងជាទីមេត្រីក្រុមគ្រួសារជនជាតិវៀតណាមមួយចំនួនដែលរស់នៅលើទឹកបឹងទន្លេសាបក្នុងខេត្តកំពង់ឆ្នាំង បានត្អូញត្អែរពីការលំបាកក្នុងការរស់នៅប្រចាំថ្ងៃហើយចង់ប្តូរទីលំនៅទៅរស់នៅលើដីគោកវិញដោយចង់ឲ្យមានការគាំទ្រពីរដ្ឋាភិបាលឬអាជ្ញាធរតើអាជ្ញាធរខេត្តកំពង់ឆ្នាំងមានចំហរបែបណាជុំវិញបញ្ហានេះលោកជិនជាថាមានសេចក្តីរាយការណ៍ពុះស្ដារអំពីរឿងនេះ បញ្ហាអន្តរប្រវេសន៍វៀតណាមនៅកម្ពុជាគឺជាចំណុចរសើបរបស់រដ្ឋាភិបាលជាពិសេសគណៈបកប្រជាជនកម្ពុជាត្រូវបានគណៈបកប្រឆាំងវាប្រហាគ្មានញញើតមាត់បើទោះបីជារដ្ឋាភិបាលកម្ពុជាមិនទាន់មានភាពប្រកាសប្រជាក្នុងការអនុវត្តច្បាប់អន្តរប្រវេសន៍របស់ខ្លួនគេឃើញមនុស្សគ្រប់ជាតិសាសន៍ទាំងនៅលើគោកនិងក្នុងទឹកត្រូវបានគេយកចិត្តទុកដាក់ពីសេចក្តីថ្លៃថ្នូរនៃការរស់នៅក្នុងភាពជាមនុស្ស បរិសុទ្ធជនជាតិវៀតណាមម្នាក់លោកជួនអ៊ុំទីមានប្រសាសន៍ថាលោកនិងក្រុមគ្រួសារបានមកតាំងទីលំនៅលើទឹកទន្លេផ្សារក្រោមម្ដុំទំនប់តាម៉ៅជាង20ឆ្នាំហើយការរស់នៅក្នុងផ្ទះតូចចង្អៀតនិងការលំបាកយ៉ាងណានោះក៏គ្រួសាររបស់លោកមានភាពស៊ាំទៅហើយដែរលោកចង់ឡើងទៅរស់នៅលើគោកដែរក៏ប៉ុន្តែខ្លាចមានការលំបាកដោយសារតែលោកមិនអាចរកស៊ីអ្វីបានក្រៅតែពីមុខរបរនេសាទ បាននិយាយពីការរស់នៅប្រចាំថ្ងៃនិងបញ្ហាសុខភាពវិញលោកជួនអ៊ុំទីរៀងតំបន់បន្តិចរួចពូលមួយមួយថាគ្រួសារលោកនិងអ្នករស់នៅក្បែរខាងភៀកច្រើនបានប្រើទឹកទន្លេផ្ទាល់ជំនួសទឹកស្អាតដើម្បីដាំស្លនិងទទួលទៀនដោយគ្រាន់តែដងទឹកពីទន្លេមកដាក់ក្នុងអង្គឬពាងរួចដាក់កោសាច់ជូសជាការស្រេច លោកបន្តថាកូនប្រុសលោកអាយុជាង4ឆ្នាំម្នាក់មានជំងឺជាញឹកញយប៉ុន្តែលោកមិនដឹងច្បាស់ថាបណ្ដាលមកពីបញ្ហាទឹកឬយ៉ាងណានោះទេដែលទឹកទៅយកឲ្យគាត់ទឹកយើងដល់ក្នុងមកប្រាដងទឹកលេមកប្រដាំបាយអីយកទឹកនឹងមកប្រាដងទឹកនៅផ្ដាល់ទាំងអស់នេះអត់មានទេខ្ញុំយើងអញ្ចឹងណាគៀនអញ្ចឹងទៅទៅទឹកតាមលេយើង ចំណែកគ្រួសារជនជាតិវៀតណាមម្នាក់ទៀតអ្នកស្រីហេនភ័ពមានប្រសាសន៍ថាអ្នកស្រីនិងគ្រួសារចង់ទៅរស់នៅលើគោកពីព្រោះនៅលើទឹកមានបញ្ហាប្រឈមជាច្រើនដូចជាភ្លៀងបក់បោកនៅរដូវវស្សានិងបញ្ហាសុខភាពជាដើមអ្នកស្រីបន្តថាបើទោះបីជាស្វាមីរបស់អ្នកស្រីពុំមានជំនាញរកស៊ីអ្វីនៅលើគោកក៏ប៉ុន្តែអ្នកស្រីសុខចិត្តរស់នៅដោយប្រកបមុខរបរអ្វីបន្តិចបន្តួចក៏បាន ប្រធានក្រុមប្រឹក្សាខេត្តកំពង់ឆ្នាំងលោកម៉ែនធឿនមានប្រសាសន៍ថាអាជ្ញាធរខេត្តមិនទាន់មានវិធានការជាក់លាក់ណាមួយក្នុងការនាំយកគ្រួសារជនជាតិវៀតណាមទាំងនោះចេញពីលើផ្ទៃបឹងទន្លេសាបនៅឡើយក៏ប៉ុន្តែជាគោលការណ៍ការរស់នៅបែបនេះត្រូវបានហាមឃាត់លោកបញ្ជាក់ថាអរិយាពេលជាច្រើនឆ្នាំមកហើយដែលអាជ្ញាធរធ្វើការណែនាំនិងទប់ស្កាត់មិនឲ្យមានការរស់នៅលើទឹក តែបែរមានមនុស្សកាន់តែច្រើនឡើងចូលទៅតាំងទីលំនៅលើផ្ទៃបឹងទន្លេសាបយើងសកលកពុទ្ធនិពលគាត់ឲ្យឡើងកោកក៏រត់ដីរត់ទីជាក់ឡែកប៉ុន្តែឥឡូវនេះគឺយើងមិនអាចធ្វើបានទេប្រហែលអាណត្តិបើខ្ញុំថាវាទោះតែខ្លាចគេជួយអានោះបានវាទៅរួចបើចាំតាមខ្លាចគេទេមិនដឹងគេធ្វើយ៉ាងម៉េចទេលោកបញ្ជាក់ថាបច្ចុប្បន្នជនជាតិវៀតណាមរស់នៅខេត្តកំពង់ឆ្នាំងមានភាពស្របច្បាប់និងខ្លះបានរស់នៅតាំងពីឆ្នាំ1964មកអ្នកទ
ចំណែកប្រធានមន្ទីរបរិស្ថានខេត្តកំពង់ឆ្នាំងលោកពៅប៊ុនថនថ្លែងថា សកម្មភាពរស់នៅលើផ្ទៃទឹកប្រចាំថ្ងៃបណ្ដាលឲ្យបរិស្ថានជាពិសេសទឹកទន្លេមានការបំពុលធ្ងន់ធ្ងរលោកបន្តថាមន្ត្រីបរិស្ថានបានចុះទៅអប់រំអនាម័យនិងហាមឃាត់រាល់សកម្មភាពផលិតឬការជួសជុលគ្រឿងម៉ាស៊ីននិងការបញ្ចូលអាគុយដែលអាចធ្វើឲ្យប៉ះពាល់ដល់ទឹកជារៀងរាល់មួយសប្ដាហ៍ម្ដង ការរស់នៅរបស់គាត់សំណងក៏មានយកទៅណាដែរគឺគាត់បោះចោលរងទឹកគ្មានទីជុំក្នុងសន្និបាតប្រចាំខែប្រចាំអីឯកឧត្តមអាចបានខែគាត់តែងតែលើកទី1យើងត្រូវទីតាំងឲ្យគាត់នៅខាងលើទី2នៅបានប៉ុន្តែលូតាតែមានលក្ខខណ្ឌលក្ខខណ្ឌតាមច្បាប់ហ្នឹងតេតតងនឹងបញ្ហានេះមន្ត្រីសម្របសម្រួលនៃសមាគមការពារសិទ្ធិមនុស្សកម្ពុជាក្រោមប្រចាំខេត្តកំពង់ឆ្នាំងលោកតតកំស្រួយមានប្រសាសន៍ថាមានពលរដ្ឋជនជាតិវៀតណាមតិចតួចណាស
ឬមានគោលការណ៍ឲ្យពួកគាត់ឡើងទៅរស់នៅលើគោកនោះភាគច្រើនពួកគាត់នឹងវិលត្រឡប់ទៅស្រុកកំណើតវិញបញ្ហាអន្តរប្រទេសនិងផលប៉ះពាល់នៃការរស់នៅលើទឹកទន្លេបានធ្វើឲ្យអាជ្ញាធរឈឺក្បាលហើយគណៈបកប្រឆាំងតែងតែលើកយកបញ្ហានេះមកនិយាយរិះគន់ តារដ្ឋាភិបាលនិងអាជ្ញាធរគួរធ្វើយ៉ាងណាដើម្បីដោះស្រាយបញ្ហានេះនិងបញ្ឈប់ឲ្យមានការហូរចូលបញ្ហាអន្តរប្រវេសន៍ខុសច្បាប់នៅកម្ពុជាមន្ត្រីសម្របសម្រួលសមាគមអាកហុកប្រចាំខេត្តកំពង់ឆ្នាំងលោកសំច័ន្ទគៀថ្លែងថាមនុស្សគ្រប់ជាតិសាសន៍មានសិទ្ធិជាមូលដ្ឋានក្នុងការរស់នៅនិងតាំងទីលំនៅក៏ប៉ុន្តែការខុសឆ្គងរបស់រដ្ឋាភិបាលក្នុងការអនុវត្តច្បាប់អន្តរប្រវេសន៍ទៅវិញទេដែលធ្វើឲ្យមានការរស
ពីបញ្ហានៅចំពោះមុខនេះរដ្ឋាភិបាលក៏បីផ្ដល់ឬជួលដីសម្រាប់គ្រួសារដែលកំពុងរស់នៅលើទឹកទាំងនោះសម្រាប់ស្នាក់នៅនិងបញ្ជានៅការបំពុលទឹកក្នុងទន្លេសាបបន្តទៅទៀតខ្ញុំយល់ថាវាមិនមានការកោតទោសណាមួយគ្រាន់តែផ្ដល់សិទ្ធិនៅការជ្រកកោនជា អន្តរវិញ្ញាណទេកាលណាឲ្យគាត់រស់នៅតំបន់មួយច្បាស់លាស់អាជ្ញាធរងាយនឹងគ្រប់គ្រងទីមួយទីពីរជីវៀងនៃការបំពុលទឹកនៅខេត្តកំពង់ឆ្នាំងគេឃើញមានគ្រួសារជនជាតិវៀតណាមតាំងពីលំនៅច្រើនចំនួន2តំបន់គឺនៅឃុំស្នុកទ្រូនៃស្រុកបរិបូរណ៍និងសង្កាត់ផ្សារឆ្នាំងក្រុងកំពង់ឆ្នាំង យោងតាមរបាយការណ៍បូកសរុបលទ្ធផលសកម្មភាពការងារប្រចាំឆ្នាំ2013របស់រដ្ឋបាលក្រុងកំពង់ឆ្នាំងបង្ហាញថាស្ថិតិប្រជាជនវៀតណាមនៅសង្កាត់ផ្សារឆ្នាំងនិងសង្កាត់ខ្សាមមានចំនួន914រយសែសប្រាំគ្រួសារក្នុងនោះមានចំនួនមនុស្ស4,819នាក់ហើយអ្នកដែលមានអាយុចាប់ពី15ឆ្នាំឡើងមានចំនួន2,819នាក់ កាលពីខែធ្នូឆ្នាំ1996កៅសិបប្រាំបួនអតីតអភិបាលខេត្តកំពង់ឆ្នាំងលោកស៊ូភិរិនធ្លាប់ចេញផែនការណែនាំអនុវត្តស្ដីពីការរៀបរយពង្រឹងសណ្ដាប់ធ្នាប់មាត់ទន្លេនិងលើផ្ទៃទឹកទន្លេខ្សែក្រោមនៅក្នុងសេចក្តីណែនាំនោះបញ្ជាក់ថា ចាប់តាំងពីចុងថ្នល់ដាច់លើមាត់ច្រាំងនិងល្បាក់ច្រាំងរហូតដល់ម៉ាស៊ីនទឹកខាងត្បូងដើមពោធិ៍ជាតំបន់រក្សាភាពទំនេរនិងមិនអនុញ្ញាតឲ្យមានការលក់ដូរទំនិញគ្រប់ប្រភេទ កាត់ទាំងការធ្វើរោងស្នាក់នៅនិងបោះទីតាំងប្រកបមុខរបរផ្សេងៗចំណែកការរៀបរយសម្រាប់ធ្នាប់លើផ្ទៃទឹកទន្លេវិញគឺចាប់ពីចំណារដើមពោធិ៍ទៅខាងត្បូងចម្ងាយ400ម៉ែត្រត្រូវហាមលក់ដូរនិងស្នាក់នៅការសំចតរយៈពេលយូរនិងការបោះទីតាំងធ្វើអាជីវកម្មផ្សេងៗចំពោះជនជាតិវៀតណាមត្រូវបោះទីតាំងស្នាក់នៅចាប់ពីវត្តលោកយួនទៅត្បូងក្នុងកម្រិត25ម៉ែត្រពីមាត់ច្រាំងតាមការរៀបរយរបស់អាជ្ញាធរស្រុក ខ្ញុំបាទចិនជេថាវិទ្យុអាស៊ីសេរីធ្វើសេចក្តីរាយការណ៍ពីខេត្តកំពង់ឆ្នាំង